បាទឡើងចន្ទ្រាឡើងមកដល់វគ្គនេះគឺហូបផុយផុយឈឿនល្វីក៏ហូបផុយផុយដូចគ្នាហើយក៏ធ្លាប់ប៉ាគ្នាបាទពីរដងហើយលើកនេះជាលើកទី3បងប្អូនណាឥឡូវនេះបាទជួបគ្នាទៀតហើយបាទឈឿនល្វីក៏ធ្លាប់ប៉ា9 1ក្នុងកម្មវិធីថ្នាក់ជាតិដែរគឺជួបវងវិឆ័យបាទចាញ់វងវិឆ័យកាលនោះរេដងបងប្អូនចាំចក្រមត្រៀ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 មគោទីមកគោទីមកគោទីមកតាមការណែនាំរបស់អ្នកជួយបាទឈើល្វីចង់បានមានអីមាសដែរហាក់មកឈើមកឈើល្វីហាក់មកឈើហើយក៏តនអីមួយម៉ាត់ម្ដីមកឈើល្វីពីរដៃបាទឡាយចត្រាលើកនេះមិនស៊ីផៅទេបាទព្រោះឈើល្វីនេះគេស្វិតបាទហាក់មកឈើមកឈើល្វីឡាយចត្រាញញឹមមួយបាទញញឹមលក្ខណៈទៅស្រួលបាទឈើល្វីហក់ទៅប្រុសពូកែងតែកែងនេះកែងមិនទៅបាទគាត់មកឈើមកឈើល្វីឡាយចត្រាមើលផ្លេចមកបាទទៅហើយម៉ាត់អីមកឈើល្វីបាទសល់មកគួរថានេះបាយមកហើយតលេងបងប្អូនបាទចូលមកជឿល្បីបាទធាក់មកជឿមកជឿល្បីគាត់មកជឿមកជឿល្បីបាទឡាយញ៉ាំព្រះអត់ទាន់ចេញទេមិនប្រើជឿល្បីអូយពីត្រូវបាទមិននេះខុសមិនបីត្រូវបដៃពេជ្របាទឡាយញ៉ាំព្រះអូយបាទចូលពេញណាម៉ែបដៃមិននេះបដៃបងជឿល្បីចូលចាប់ចូលចាប់បញ្ញាក្បាច់គួរឆ្លានឡាយញ៉ាំព្រះបាទធាក់មកជឿមកជឿល្បីយោយអត់ទៅមកជឿល្បីបាទតដៃ1 2ម៉ាត់1 2មកជឿល្បីអត់ទៅជឿល្បីជឿល្បីវិញបាទប៉ះនេះលើកដំបូងចាញ់ឈ្នះប្រផុតប្រផុតលើកទី2ឈ្នះល្បីគាត់ខូចជើងបាទដោយសារតត់ចូលដៃឡាយចន្ទ្រាលើកនេះមិនប្រកាសទេបងប្អូនថាឡាយចន្ទ្រាខាតបាយយូរដែរហើយបាទឡាយចន្ទ្រាទឹកចេញបានមួយដៃគត់បាទទឹកមួយមួយដៃចំពេញទាំងឡង
ផងជើងមកជើងលុបៃផងជើងឡាយទៀចូលចាប់បាទចូលចាប់ចង់បាទចង់ទឹកមួយទី1Oh!
ន់5 6 7 8 9 10 11 12 13 ចោលតែខែគាត់ទៅខែគាត់ចោលតែខែគាត់មិនដឹងអីមកគូទីមួយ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 
Thank you.
Thank you.